ស្តីតអរគ្នាស្វាគមន៍មកកម្មវិធីអូសម័យខ្ញុំរ៉ោទីរ៉ៃថ្ងៃនេះគឺយើងមកលេងហេរ៉ាទីរ៉ៃនរគ្នាហេរ៉ាយើងគឺថាលេងទៅកម្រនឹងចាញ់នឹងអរគ្នាហើយអ្នកនរគ្នាអាចយកអាយធីមហេរ៉ានឹងយកទៅប្រើបានចឹងណាតែបើសិនអ្នកនរគ្នាហេរ៉ាលេខខ្លាំងហើយបាទគឺបាច់យកបានណាអីទេចឹងណាអ្នកនរគ្នាហើយក្នុងថ្ងៃនេះគឺយើងលេងហេរ៉ាគឺយើងដើរផ្លូវ experience នរគ្នាដោយសារផ្លូវ mech នឹងគេដើរអ្នកនរគ្នាឥឡូវនេះតៃយើងគឺសាឡមកក្នុងប្រើក្បាច់តាក់ឆ្កែហ្នឹងតែតាក់តត្រូវទេនរគ្នាធូកោវ៉ាន់ដាក់មេបដាឥឡូវនេះឡៃឡាងបងកបែចង់ស៊ីដាក់មេដែរចឹងណានរគ្នាឥឡូវនេះយើងធ្វើការវាយប្រើទៅឥឡូវនេះដាក់មេបានលើយើងហើយនរគ្នាក្លេចុះខ្លាឡើងតែងយើងដើរត្រុតដាក់លិបចឹងតណែងស្លាប់ទីបុចចំតណែងស្លាប់ទីហើយបានក្លែដើម្បីនរគ្នាឡៃឡាទៀតជប់ឡៃឡាទៀតហើយប្រើស្គីទី3ចឹងតណែងឯគូសិតសាច់ស្លាប់ទៅយកឆៃរត់ទៀតដល់ស្លាប់ទៅបើកន្លែងនេះវិញអ្នកនរគ្នាអេដមីនពូនៅក្នុងស្មៃចឹងរងចាំមកកាលល្អឥឡូវឃើញអេដមីទី4នេះ4នេះនរគ្នាគឺកាត់សັບយកឥឡូវអេដមីគឺចេះ101ស្លាប់ដោយសារសັບហេរ៉ូឈូចឹងនរគ្នាឥឡូវយើងឃ្លៀរឡែនបន្តទៀតឥឡូវគូសិននឹងច្រោះជាកបែកកបោពេញម្នឹងទេហើយឥឡូវនេះយើងធ្វើការឃ្លៀរឡែនហើយគឺយើងច្រោះឈាមដែរនរគ្នាហើយបើនៅកន្លែងនេះវិញនរគ្នាយើងចាំពូនធ្វើស៊ីឡៃឡាទេតែអេដមីនៅក្នុងវាច្រើនពេកចឹងណាឥឡូវយើងប្រើស្គីទី3ចុះតើស្លាប់ទីឥឡូវនៅភូមិទៀតចុះតើជម្រុះរត់ខ្លួនមែនស្លាប់ទីឥឡូវប្រូនៅហោះកវែងកបាមពេញមកលើមេឃនេះធ្វើការដកថយតែដករួចទេនរគ្នាឲ្យចប់ស្តាន់ប្រូនបាត់ហើយនរគ្នាឥឡូវនេះអេដមីនដើរឆ្វេងឆ្វាយទៀតហើយសត្វឃើញអេដមីគឺច្រើនមែនតើនរគ្នាយើង5អីទៀតប្រើស្គីទី3សັບយោបុចកប់ឈូមួយហើយឥឡូវនេះធ្វើការឡើងចប់ស្តាន់នេះនរគ្នាយើងប្រើស្គីឲ្យចង់ចេញទេដល់ចប់ស្តាន់មកឥឡូវយើងប្របុចញោមមួយទៀតហើយយើងបានដាក់បកគេហើយហ្នឹងឥឡូវនេះយើងនឹងសល់ជីវិតតែបន្តិចទេគ្នាគេអេដមីដល់ទី2នេះប៉ុន្តែត្រូវចេះរត់ដល់សល់ខាងអេដមីតែម្ដងទៅហើយធ្វើគ្នាយកធ្វើការហោះឆាប់យោបានមួយគីលទៅលើកទៅលើហ្វានីចឹងណាអស្ចារ្យដល់គ្នាមិនមែនស្លាប់ឈូទេនរគ្នាគឺស្លាប់គូសិនចឹងណាឥឡូវនេះយើងហាក់ដូចជាមិនសូវស្រួលក្នុងចិត្តព្រោះថាឡាយជប់ស្តាន់គេពេកចឹងណាឥឡូវអេដមីសុំតោមួយជើងដាក់មួយជើងដោះស្តាន់នរគ្នាដោះស្តាន់អេនមីចឹងកន្លែងនេះគឺហ្វ្រេនកូយើងគឺចាប់អាលិចលើបតបយើងធ្វើ C enemy មួយហើយសាប់ទីកន្លែងនេះដេញវាយដេញតាមវាយឈូរំរងទៅដល់គ្នា3នាក់អញ្ចឹងណាឥឡូវឈូយកតាណាអសរឈៀតតាមតិចស្មានរត់រួចមែនបុចអសរឈៀតមួយទៀតលើឈូរស់វិញយើងពុះស្គីលឌីប្រាស់ស្គីលទី3ចង់តាណាក៏រត់ខ្លួនមែនព្រោះបេះគូសសាច់សាប់ទៅបតបពី admin រស់វិញដល់គ្នា Franco យើដែលចាប់ឈូឌូឥឡូវប្រាស់ស្គីលទី1ស្គីលទី2វ៉ាវចង់តាណាស្លាប់ទៅពូស៊ីហើយសាប់ទីគូសិននេះមកតែអីដល់គ្នាប្រាស់គឺទី3ចង់តានឹងស្លាប់ទៅឥឡូវនេះនៅសល់អេនមីមួយទៀតតែអេនមីរត់បាត់ហើយដល់គ្នាឥឡូវនេះសល់ឡៃឡាមួយយើងត្រូវដកថយវិញដល់សល់ឡៃឡាបាញ់ឈឺខ្លាំងមែនតើនរគ្នាហើយកន្លែងនេះវិញនរគ្នាយើងដឹងថាអេតមីតនៅក្នុងស្មៅឈូនៅក្នុងស្មៅចឹងហើយយើងភ្លុចក្រទៅទេដល់គ្នាឥឡូវនេះយើងគ្រាដេកតាមវាយឈូដល់ប្រដទៅឈូរត់រួចទេដល់នេះគេចេះឆ្លិចភ្លុចទៅក្នុងណាណីទេឥឡូវគ្នាយើងហត់ទៅដល់យើងចេះឆ្លិចដែរចង់តាប្រាស់គឺទី3ស្មានរួចខ្លួនមែនសាប់ទៅឥឡូវនេះឡៃឡាមួយទៀតដល់គ្នាឡៃឡាណោះទៅកបែកបែកហ្នឹងឥឡូវលីគូសិននេះចង់តាស្លាប់ទៅអូចាប់អារឹងអូខេណែដល់គ្នាឥឡូវនេះមកដល់កន្លែងប៉ះឈូទៀតហើយទាំងយើងគក់យកប្រាស់គឺទី1ស្គីទី2ចង់តាឥឡូវលើស្គីទី3សាប់យកបុចសល់ជីវិតមួយទៀតឈូចឹងណាឥឡូវបុចណាមួយនឹងទៀតបុចឈូងាប់មួយបុចណាឥឡូវនេះគឺ enemy យើង have funny យើងបងដេកតាមឆាប់ enemy ផងដែរនរគ្នាឥឡូវយើងដើររក funny ដើររក enemy ទៀតហើយឥឡូវឃើញព្រូនហោះពេញផ្ទៃមេឃគេឥឡូវយើងក៏ follow ព្រូនយើងមក farm បន្តទៀតប៉ុន្តែ farm បានទេឥឡូវនេះយើងប្រើ skill ទី3សាប់យកព្រូនតែម្ដងទៅព្រូនរត់ចូលប៉មបាត់ហើយនរគ្នាដល់វេននេះ admin មកវាយកន្តិចប៉ម enemy តែម្ដងឥឡូវនេះឃើញឡៃឡាប្រាស់ស្គីទី3ចង់តានេះលើអត់បាន kill ទេបានតែលើនេះយើងបាត់ហើយឥឡូវយើងវាយបំបីផ្ទះតែម្ដងហើយនៅឈូមួយចឹងណានៅ clear land តែឈូដល់ឯងឃើញចូលទេផាចេរ៉ូចឹងណាឥឡូវយើងវាយបំបីប៉ម enemy តែម្ដងទៅវាយបំបីផ្ទះចឹងណាបុចណែអត់ងាប់ទៀតអ្នកគ្នាឥឡូវប៉មក៏បានបាយទៅចឹងណាចឹងវីដេអូក៏ដល់ចំណុចឈ្នះផងដែរសូមអរគុណសម្រាប់ការតាមដានវីដេអូតាមដែរចប់ក៏ខ្ញុំលេជួយ follow page ខ្ញុំដែរមួយផងពីខ្ញុំ Pro K សូមគោរពជម្រាបលាជួយខ្ញុំនៅវីដេអូក្រោយទៀតបាយបាយ